ម្ដាយក្មេកខ្ញុំហ្នឹងគាត់ស្លាប់ហ្នឹងបាទតោះម្ដាយក្មេកខ្ញុំហ្នឹងគាត់ស្លាប់ទៅគាត់មកចូលគ្រួសារខ្ញុំចូលហ្នឹងគាត់មុនវងហ្នឹងគ្រួសារខ្ញុំគាត់គួយហូបបាយចឹងថ្ងៃ7ថ្ងៃហ៎បង7ថ្ងៃចូលហូបគួរសារខ្ញុំគាត់ហូបបាយហូបបាយទៅស្រាប់តែស្រោចយំងងងងថាជុំសុំជួបប្អូនពៅខ្ញុំបាទប្អូនពៅខ្ញុំហ្នឹងគេហៅងារវាព្រីងតែឈ្មោះវាខួចគាត់អោបយំស្រែកហ្នឹងទៅគាត់ថាគាត់អត់ដាច់អត់ហើយពីកូនពីអីទេគឺជាថ្ងៃទី8 7ថ្ងៃគាត់ហើយពួកខ្ញុំបរានបែរតកាតកាអញ្ចឹងហើយធៀបគាត់នៅជំហានខាងបងដាក់ឆ្អឹងហើយនឹងធៀបរូបថតគាត់អញ្ចឹងណាបងមានសម្លេងសម្រាប់ជួងដល់ក្បាលខ្ញុំម៉ោង10 2 10ព្រីព្រុសព្រីព្រុសមីងឯងតាមមកបលាខ្ញុំខ្ញុំអត់ដេកដរទេកូនមីងឯងខ្ញុំទៅផ្ទះវិញហើយនៅតែលឺនៅតែលឺស្រាប់តែខ្ញុំខ្មោចឡើងមែនបាទសូមអនុញ្ញាតគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូននៅយីលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរីត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសឿមជំនោក្នុងកម្មវិធីរីត្រីរន្ធត់បាទហើយនៅក្នុងសប្តាហ៍នេះក៏មានតែខ្ញុំបាទម្នាក់ឯងទៀតហើយដោយសារតែពិធីការនីប្រមាណរូបទៀតនេះគាត់មានធរៈចាំបាច់ដែលត្រូវដោះស្រាយនៅកិច្ចការងារផ្ទាល់ខ្លួនហើយនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់ចង់ចែករំលែកនៅសាច់រឿងផ្ទាល់ខ្លួនរបស់គាត់ប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រៃធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សារំលឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលហាត់រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀងដឹកបោកគេហាក់ឋានភាពថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់បង្អុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួនតាមរៀបសួរបាទមានឈ្មោះអីដែរខ្ញុំបាទឈ្មោះរ៉ូតមករ៉ូតទេបាទបាទរ៉ូតទេរ៉ូតរ៉ូតរ៉ូតបងរ៉ូតទេបាទបាទចេញពីខេត្តណាដែរបងខ្ញុំបានមកពីខេត្តតាកែវខាងតាកែវណាបាទបាទហេខេត្តតាកែវជួបញឹកច្រើនគ្នាដែរតាខេត្តតាកែវមានអីតំណាងទីរួមខេត្តខ្ញុំដូចជាអត់ទៅនេះដែរព្រោះអត់ទៅចំណាំដែរបាទបាទតាមពិតយើងគួរតែដឹងណាថាទីរួមខេត្តរបស់យើងដែលតំណាងឲ្យខេត្តនៅក្នុងរង្វង់មូលហ្នឹងមានអីជាតំណាងបាទបាទប៉ិនខ្ញុំអត់ដល់ទីរួមខេត្តបងអេអត់ដល់ក៏ដែរគឺយើងគួរតែដឹងព្រោះយើងអ្នកស្រុកកណាត់នៅតាកែវណាបាទអញ្ចឹងទៅវិញបងអូនអាចមើលតាម search មើលតាម YouTube ក៏បានសួរអ្នកស្រុកអ្នកភូមិយើងក៏ថាក៏បានដែរណាបាទណាហើយសប្តាហ៍នេះនោះនៅភ្នំពេញឬក៏នៅខេត្តនៅខេត្តតាកែវមកនៅតាកែវតែម្ដងបាទបាទនៅអត់ដល់ទីរួមខេត្តទេបងអូខាងផ្សារសំរោងយ៉ោខាងសំរោងយ៉ោអញ្ចឹងជើញមកចូលរួមកម្មវិធីនេះមកពីតាកែវហ្នឹងហ្មងមកពីផ្លូវជាតិលេខ3បងខ្ញុំបំពេញការងារហើយខ្ញុំចាញ់ពីក្នុងមកអូធ្វើការឯណាហ្នឹងឯងគេក៏សុំលក្ខសិនបើករេវទ័របងរេវទ័រលើកដែកក្រុមហ៊ុនដែកលើកដែកហ៎បាទបាទក្រុមហ៊ុនដែកយើងធ្វើការប្រើកម្លាំងខ្លាំងហ៎អត់ទេប្រើគ្រឿងម៉ាស៊ីនហ្មងខ្ញុំទៅកង់រេវទ័រយើងទៅកង់ហ្មងណ៎បាទកង់40អូណាដែលមានចំណាញចេះបើកឡានបើកអីហើយជើចូលរួមក្នុងកម្មវិធីខ្ញុំនេះក៏លើកថាមានសាច់រឿងចង់ចែកណែកដែរបាទបងពាក់ព័ន្ធទៅនឹងអីខ្លះដែរពាក់ព័ន្ធជាមួយនឹង
បើសិនជាតតាមអ្វីដែលបងប្អូនគាត់មានការយល់ដឹងរាល់ថ្ងៃគាត់ថាពាក់ព័ន្ធជាមួយនឹងសាសនាបែបព្រហ្មញ្ញនិងពុទ្ធសាសនាបងអូចង់ចូលរួមចែកមែកនៅទៅលើចំណុចហ្នឹងណាបាទបាទអញ្ចឹងជើញចាប់ដើមតែម្ដងបាទបាទជាដំបូងខ្ញុំបាទសូមគោរពជំរាបសួរទៅដល់បងប្អូនខ្ញុំកិត្តិយសទាំងអស់ខ្ញុំបាទមួយរត់ហើយថ្ងៃនេះខ្ញុំបាទមានឱកាសណាស់ក្នុងការចូលរួមកម្មវិធីបបងដោយសារខ្ញុំចង់ចែករំលែកទៅក្នុងកម្មវិធីបបងព្រោះខ្ញុំមានរឿងពាក់ព័ន្ធជាមួយនឹងអ្វីដែលបងប្អូនតែងតែនិយាយពាក្យថាជំនឿបងបាទតែបើសម្រាប់ខ្លួនខ្ញុំខ្ញុំមិនបាននិយាយក្នុងពាក្យថាជំនឿនោះទេខ្ញុំសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំនិយាយថាអ្វីដែលមានវាជាភាពជាក់លាក់ឬក៏ច្បាស់លាស់ឬពិតប្រាកដបងបាទបាទហើយអ្វីដែលខ្ញុំជួបប្រទះអឺដំបូងបំផុតគឺសម្រាប់ខ្ញុំខ្ញុំតែងតែបំពេញការងារជាប្រចាំថ្ងៃរាល់ថ្ងៃខ្ញុំមិនដែលគិតរឿងជំនឿឬរឿងបែបសាសនានោះទេបងតែគ្រាន់តែមករយៈជាឆ្នាំ2010ជាងដូចជា15 16ហ្នឹងបងណាខ្ញុំចេះតែធ្វើការនៅរោងចក្រដៃមួយនៅផ្លូវជាតិលេខ2តែខ្ញុំធ្វើនៅផ្លូវជាតិលេខ2បងបាទខ្ញុំចេះតែទៅធ្វើការទៅមានអារម្មណ៍ថាតិចដៃតិចជើងរយៈពេលពេលរសៀលម៉ោង4ម៉ោង5ហ្នឹងបាទម៉ោង4ម៉ោង5តែចៃតិចដៃតិចជើងអញ្ចឹងទៅខ្ញុំទៅពេទ្យមណ្ឌលពេទ្យអីក្បែរហ្នឹងទៅគេមើលមើលយើងមកគេថាយើងជាមនុស្សដែលប្រើប្រាស់នៅគ្រឿងញៀនញាមអញ្ចឹងណាបងបាទតែខ្ញុំដឹងខ្លួនខ្ញុំច្បាស់ថាខ្ញុំអត់ដល់ហើយខ្ញុំសុំគាត់ពិនិត្យទៅគាត់ថាពិនិត្យអត់ឃើញជំងឺអីទេបងពេទ្យហ្នឹងគាត់សន្និដ្ឋានឬក៏គាត់ពិនិត្យហើយសិនបានណាអត់ទេចង់និយាយថាដែលគេដែលប្អូនថាប្រើប្រាស់នៅគ្រឿងញៀនគ្រឿងអីហ្នឹងគេពិនិត្យហើយឬក៏គាត់តែជាការសន្និដ្ឋានអត់ហ្នឹងគាត់ថាជាការសន្និដ្ឋានដោយសារឃើញខ្ញុំដូចរៀងស្គមអីចឹងតែស្គមហើយណាមួយវាជាក់ដៃជាក់ជើងមើលដូចមនុស្សខ្វះជីវជាតិអីចឹងណាបាទតែដល់ក្រោយការពិនិត្យតពេលគាត់ពិនិត្យអត់ឃើញជំងឺអីទៀតគាត់សន្និដ្ឋានយកតែម្ដងសន្និដ្ឋានថាម៉េចទៅថាខ្ញុំទៅពេទ្យរស៊ីពេទ្យអីចឹងទៅបងគាត់សន្និដ្ឋានមួយរឿងគាត់ថាគាត់គិតទេបាទថាបែបអាចសួរលួចសួរប្រាជ្ញាខ្ញុំថាមានប្រើប្រាស់អីអីចឹងអត់ទេណាបងគ្រឿងញៀនគ្រឿងអីចឹងទៅហើយប្រាជ្ញាខ្ញុំថាអត់ទេតែគាត់ថាសូរ៉ាគាត់ហូបខ្លះខ្លះតិចតួចអីចឹងណាបងនេះមិនមែនមានន័យថាពេទ្យហ្នឹងគាត់ចង់មាក់ងាយទៅលើអីទេគាត់ថាជួបកាត់គាត់តេសតែនឹងអត់ឃើញទៅអាចសន្និដ្ឋានទៅលើអីផ្សេងគាត់បើថាមានអានឹងគេបញ្ជូននៅខាងជំនាញហើយគេជួយដោះស្រាយឲ្យបាទតពេទ្យគាត់ពិនិត្យខ្ញុំទៅគាត់ឃើញអត់មានគាត់ប្រាប់ភរិយាខ្ញុំគាត់ថាយើងទៅពេទ្យរស៊ីវិញទៅព្រោះអានឹងពាក់ព័ន្ធពិនិត្យទៅខាងហ្នឹងអញ្ចឹងប្រព័ន្ធតសៃប្រព័ន្ធសាទឬក៏ប្រព័ន្ធគ្រឿងអវ័យមួយដែលมันល្អអញ្ចឹងណាបងតឲ្យខ្ញុំទៅពូនខ្ញុំហ្នឹងគាត់ជួយខ្ញុំទៅពេទ្យរស៊ីទៀតខ្ញុំថាខ្ញុំអត់ទេតពិនិត្យនោះក៏អត់មានជំងឺចេះណាមកផ្ទះវិញមកគេឲ្យទៅពេទ្យរុស្ស៊ីក៏អត់ឃើញដែរបាទបងបាទគាត់ថាអត់មានជំងឺអីមិនដឹងថាជំងឺអីគេថាយើងខ្វះឈាមអញ្ចឹងគេឲ្យឆ្នាំជំនួយឆ្នាំប៉ៅអីតិចតួចណាទៅពិនិត្យហ្នឹងជួសឈាមឬក៏គាត់នៅទៅប្រឹក្សាជាមួយលោកគ្រូពេទ្យទៅលក្ខណៈគាត់ជួសឈាមផងជួសឈាមផងតដេកនៅពេទ្យពេទ្យតខ្មៅបងមណ្ឌលពេទ្យតខ្មៅក៏ខ្ញុំធ្លាប់សម្រាពេទ្យរុស្ស៊ីខ្ញុំធ្លាប់សម្រាដល់ហើយគេសន្និដ្ឋានបែបហ្នឹងអញ្ចឹងណាបាទឲ្យគេឲ្យឆ្នាំតសាយឆ្នាំអីពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់ហ្នឹងអញ្ចឹងណាបងដល់ហើយតខ្ញុំមកផ្ទះវិញស្រាប់តែរយៈពេលមួយខ្ញុំទៅសម្រាននៅពេទ្យតខ្មៅមណ្ឌលពេទ្យតខ្មៅហ្នឹងមានចៅហ្នឹងគាត់លួចកបោបលុយភរិយាខ្ញុំពីលើក្បាលនៃមានមួអួចហ្នឹងបងហើយដល់ហើយដៃខ្ញុំជាប់សរោម
ដល់ហើយស្រាប់តែលូតគាត់យកទៅស្រាប់តែខ្លួនខ្ញុំផ្ទាល់ខ្ញុំឃើញចោលអញ្ចឹងទៅខ្ញុំកាន់សរុបនឹងដេញចាប់ចោលចាប់កាត់ក្រយលបងក្រយនេះអញ្ចឹងណាបងបាទដល់ហើយមកវិញមកវិញពេតគេឃើញខ្ញុំអញ្ចឹងគេថាខ្ញុំកាន់តែមែនតើហ្នឹងហើយបងហ្នឹងអញ្ចឹងតែខ្ញុំរឹងនឹកកន្លែងហ្នឹងវាគិតដល់ដល់ហ្នឹងដល់ថ្នាក់អរិញជួសឈាមអត់ឃើញតែឥឡូវដល់អ្នកលេងកាន់សរោមរត់ពេកពេកដែរដេញអត់ខ្ញុំដេញចាប់ចោលហ្នឹងហើយតែគេគេមើលមកវាមានគិតថាអញ្ចឹងដែរបាទៗហើយដល់ហើយហាវខាងស្អីហាវខាងសនសុកបាទសនសុកមកមើលទៅថាអត់ឃើញចោលឃើញអីទៅហើយសាប់ខ្ញុំទៅសម្រាងវិញសម្រាងវិញខ្ញុំជួសរោមទៅស្រាប់តែមានបងស្រីម្នាក់ខ្ញុំនឹកឃើញគាត់ទៅដល់សប្តាហ៍ថ្ងៃហ្នឹងបងស្រីម្នាក់គាត់នៅខាងខេត្តកដាមគាត់ឃើញខ្ញុំអង្គុយប៉ុកគាត់និយាយគាត់ថាអូនឯងមិនបែកឆ្នាំឬក៏មិននេះមិនប្រកអីទេអូនឯងមានគេតាមថែបើនិយាយឲ្យខ្លីភាសាយើងសាមញ្ញគេថាមានគេតាមក្រងអញ្ចឹងកាលណាគេក្រងសបកកែអូនឯងធ្វើឲ្យអូនឯងហ្នឹងធ្វើអីលក្ខណៈដូចថាផ្លាយផ្លាយពីខុសពីគេអញ្ចឹងណាបងបាទហើយដល់ហើយតែចេះងាកទៅខាងក្រោយបន្តិចសិនណែដេញចោលនោះចោលមែនទែនឬក៏យ៉ាងម៉េចចោលមែនទែនបងយកកបោបទៅប្រពន្ធខ្ញុំនៅក្នុងហ្នឹងយករួមបាត់លុយអស់ហ្មងតែហេតុអីបានខាងពេទ្យហ្នឹងគេឲ្យសន្តិសុខមើលថាអត់មានឡាញពេទ្យនៅមណ្ឌលហ្នឹងគាត់មិនមានប្រឡោះមកអួចនៅក្រោយមានឆ្មៅមានដើមឈើហ្នឹងហ្មងតោះពេលគេយកទៅបាត់នោះខ្ញុំរត់វៀងមកចេះដូចថាពេទ្យគេអញ្ចឹងគេយកពីចេះខ្ញុំរត់វៀងមកចេះដើម្បីមកតាមផ្លូវនេះចេះពេទ្យអញ្ចឹងណាបងរត់អត់តាមអត់ទាន់សួរសន្តិសុខខ្ញុំរត់ដេញខ្លួនឯងហ្មងចិត្តដូចថាចិត្តគាត់ថារបស់លុយទ្របតិចតួចបើកពីប្រាក់ខែទៅប្រពន្ធយកមកមើលខ្លួនអីចឹងណាបងតោះហើយខ្ញុំហៅសនសុកសនសុកមកប្រចាំងពេលមើលប្រហែល4-5នាទីថាអត់មានទេហើយបានខ្ញុំដើរមកសម្រាកវិញមកបាទទឹកពេលដែលខ្ញុំដើរមកសម្រាកវិញមានបងស្រីម្នាក់ដែលនៅខាត់កដាក៏គាត់និយាយចឹងទៅខ្ញុំស្រាប់តែមានអារម្មណ៍មួយណាបងអារម្មណ៍ក្នុងចិញ្ចឹមក្នុងខ្លួនខ្ញុំថាវាហាក់បីដូចជាបែបហ្នឹងមែនព្រោះខ្ញុំច្បាស់ខ្លួនខ្ញុំថាខ្ញុំអត់បានប្រើប្រាស់អ្វីដែលប៉ះពាល់ដល់សង្គមឬខ្លួនឯងដែលมันល្អมันវាសានេះទេបើថាគ្រឿងសវឹងគ្រឿងឯងហូបតិចតួចអញ្ចឹងមកបាទដល់ហើយខ្ញុំទៅជួបគាត់តែនិយាយមកគាត់អីទៅគាត់នាំខ្ញុំទៅកន្លែងមួយដែលគេហៅថាកន្លែងទស្សបាមីអញ្ចឹងណាបងបាទទៅអញ្ចឹងទៅក៏គាត់បញ្ជាក់ប្រាប់ខ្ញុំថាពិតមែនខ្ញុំមានអីតាមថែមានអីកាន់មានអីឃុំក្រងអញ្ចឹងទៅក៏គាត់ចាប់ដើមនិយាយភាសាយើងធម្មតាថាបើកភាសាអញ្ចឹងណាបើកភាសាបើកភាសាបាទអពិសាហ្នឹងភាសារបស់អ្នកកាន់បារមីខាងគ្រូខាងអីបាទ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 តទៅពេលចាប់ដើមអពិសាហ្នឹងទៅខ្ញុំក៏ចាប់ដើមជាលែងលែងមានតិចដៃតិចជើងហ្នឹងទៅបងតខ្ញុំលែងមានតិចដៃតិចជើងទៅខ្ញុំស្រាប់តែមកផ្ទះទៅខ្ញុំគេចេះតែមករកខ្ញុំដោយអត់អត់មានខ្ញុំប្រាប់គេឬអត់មានអ្នកដឹងមកមកបាទគេខន់តែលឺថាចេះឬសូគេមកសួរប៉ាខ្ញុំខ្ញុំចេញទៅធ្វើការគឹមសូប៉ាខ្ញុំថាអឺលូសូម៉ែខ្ញុំម៉ែខ្ញុំក៏ប្រាប់គេថាអឺកូនគាត់គាត់ប្រាប់ថាធ្វើការមកគ្នាអញ្ចឹងណាបងប្រាប់ថាកូនគាត់ឈឺឈឺមុនមើលជំងឺឃើញឥឡូវមកមានគេកាន់វិថៃអញ្ចឹងណាបងតោះហើយខ្ញុំស្រាប់តែខ្ញុំហ្នឹងអត់បានដើរប្រាប់គេទេតែស្រាប់តែគេមកសួរខ្លួនឯងគេមកសុំខ្ញុំមើលដូចថាដបងដបងអញ្ចឹងណាបងបាទហើយទៅពេលមកសុំខ្ញុំឲ្យខ្ញុំមើលខ្ញុំអីទៅខ្ញុំក៏គិតថាបើគេមករកយើងដល់ទេហើយយើងក៏ខន់មើលឲ្យគេទៅតែខ្ញុំមើលហ្នឹងលក្ខណៈជើញដូចជាទ
ោះស្បាមអីដូចគេអញ្ចឹងណាបងតើខ្ញុំចង់ដឹងពេទ្យឯនៅពេទ្យហ្នឹងបានន័យថាពេទ្យហ្នឹងពិនិត្យឲ្យអត់មានឃើញអីទាំងអស់ពីអាការៈរបស់បងបាទបាទគាត់ហេតុអីបានដាក់សរុបមើលអត់ឃើញអីគាត់ថាឃើញខ្ញុំស្លេកឃើញខ្ញុំអីចឹងព្រោះដៃខ្ញុំមុនខ្ញុំអង្គុយអញ្ចឹងវាស្លេកមកសូសូស្លេកដូចសោះស្ទឹកដូចមនុស្សស្រើតអញ្ចឹងណាបងដល់ហើយពេលថ្ងៃមួយហ្នឹងខ្ញុំខ្ញុំដូចមកខ្ញុំរឿងថប់ថប់ហើមខ្លាំងពេកគាត់ឲ្យខ្ញុំថាអូនឯងសម្រួលអារម្មណ៍អញ្ចឹងណាបងបាទគាត់សម្រួលអារម្មណ៍ស្រួលតែខ្ញុំសម្រួលទៅវាស្រួលបន្តិចគាត់ដោតសរុំដោតអីឲ្យខ្ញុំទៅបាទគាត់ដាក់សរុំឲ្យខ្ញុំមានកម្លាំងកំហែងអញ្ចឹងទៅអញ្ចឹងអាការៈហ្នឹងមិនមែនជាជំងឺទេអាចជាផ្លូវអីណាមួយខាងគ្រូខាងឯងគាត់ចង់គ្រប់គ្រងបាទចេញបន្តកន្លែងមិនបាទកន្លែងដូចថាគេចេះមកមើលខ្ញុំហើយមកមើលខ្ញុំអត់សួរគាត់គាត់មកសួរថាអូនឯងចេះមើលខ្ញុំថាឥឡូវបើបងចង់ឲ្យមើលខ្ញុំមើលហើយមិនបាច់មើលទៅលើកអាវខ្ញុំខោខ្ញុំឬអីខ្ញុំពោះពេលហ្នឹងខ្ញុំទៅធ្វើការចេញធ្វើការខោឲ្យហែកយាយយ៉ាយែបាទហើយដល់ហើយអាវខ្ញុំប្លែកប្លាក់អីខ្ញុំថាខ្ញុំបើបងឯងចង់មកមើលខ្ញុំមើលឲ្យស្ម័គ្រចិត្តខ្ញុំកុំមើលទៅលើកអាវសឬកអាវអីអសោះបើបងឯងចង់មើលខ្ញុំចង់ឲ្យខ្ញុំមើលដល់ហើយគាត់មកថាឥឡូវគាត់ឲ្យជួយអញ្ចឹងហើយខ្ញុំថាបងឯងមិនបាច់ប្រាប់អីខ្ញុំទេគាត់ថាប៉ះដៃគ្នាហ្នឹងបាទប៉ះដៃហើយគាត់ស្វាយគុំយើងជូនអីចឹងទៅខ្ញុំប៉ះគាត់ហ្នឹងនិយាយទៅនិយាយចឹងប៉ុន្តែយើងដឹងខ្លួនណាបងយើងមានសតិខ្លួនឯងក្នុងពុទ្ធសាសនាថាបុគ្គលដែលមាននៅសតិសម្បជញ្ញៈគ្រប់គ្រងនៅសរីរាង្គកាយរបស់ខ្លួនហើយនិយាយទៅដោយមានស្មារតីចឹងណាបងបាទខ្ញុំយល់ខ្លួនឯងថាខ្ញុំនិយាយតែគាត់ថាខ្ញុំដឹងថាអ្វីដែលខ្ញុំនិយាយហ្នឹងតើខ្ញុំបានអាលទ្ធផលនៃការនិយាយចេញហ្នឹងមកពីណាចឹងណាបងបាទតោះខ្ញុំបានខ្ញុំដឹងចេះច្បាស់ខ្លួនឯងថាអូតាមពិតខ្ញុំមានលិកានមែនខ្ញុំច្បាស់ទៅរហូតដល់គេមកមើលខ្ញុំទៅខ្ញុំអត់ទាជួនណាគេឲ្យលុយខ្ញុំខ្ញុំឲ្យគេវិញប៉ុន្តែគេទៀមទាយរុំបើគេផ្សេងគាត់ទៀមទាខណ្ឌ5អីចឹងទៅតោះហើយខ្ញុំថាខ្ញុំគិតខ្លួនខ្ញុំណាបងបាទខ្ញុំចេះថាគិតមនុស្សខ្ញុំគិតច្រើនណាបងប៉ុន្តែក្នុងអារម្មណ៍មួយដែលថាអត់ចង់ឲ្យប៉ះពាល់អ្នកដទៃពេលខ្លះខ្ញុំឆ្ងល់ថាហេតុអីខ្ញុំមើលគេហើយចុះបារមីហ្នឹងហេតុអីបើលោកមកឃុំក្រឹងថែសាខ្ញុំមកធ្វើឲ្យខ្ញុំឈឺដបងអស់លុយរាប់ពាន់រាប់ម៉ឺនអស់ណាស់ទៅនៅផ្ទះតូចទៀបផ្ទំឯងមុននៅមាននៅផ្ទះត្រឹមត្រូវល្អដូចគេអញ្ចឹងណាបងបាទហេតុអីក៏ខ្ញុំរកស៊ីមកាតឯងកាតតើបារមីហ្នឹងលោកជាបារមីផ្លូវល្អឬផ្លូវអាក្រក់ខ្ញុំចេះគិតខ្លួនឯងក្នុងចិត្តអញ្ចឹងខ្ញុំតែងគិតគ្រប់ពេលអញ្ចឹងណាបងបាទរហូតដល់ខ្ញុំតែងតែវឹកហាត់រៀនសូត្រខ្ញុំតែងតែទៅខ្ញុំអញ្ចឹងទៅខ្ញុំទៅស្វែងគុំព្រះអង្គខ្ញុំទៅតែឯងអញ្ចឹងខ្ញុំឆ្លៀកពាក់ដូចថានិយាយឲ្យខ្លះថាឲ្យគេយល់ឃើញថាម៉េចណាបងនិយាយទៅថាលៀកខោមខោអាហ្នឹងបងបាទបាទឲ្យខ្ញុំគាត់ថាខ្ញុំផ្ដោតអារម្មណ៍មួយថាឲ្យគេយល់ឃើញថាខ្ញុំយ៉ាងម៉េចក៏ស្អាតទៅចាត់គេទៅចោះអ្វីដែលសំខាន់គឺខ្ញុំមានសតិគ្រប់គ្រងរូបកាយខ្លួនឯងខ្ញុំដឹងថាខ្ញុំកំពុងធ្វើអីអញ្ចឹងណាបងតបខ្ញុំចេះថាទៅខ្ញុំគួយសមាធិតឯងអញ្ចឹងទៅហើយពីមុនមកវឹកមុនបងល្បីញឹករឿងបារមីចូលរូបចូលអីហ្នឹងបាទហើយមកវឹកហ្នឹងខ្ញុំទៅអញ្ចឹងទៅតាមភ្នំតាមនេះអញ្ចឹងទៅឃើញគេទៅជាក្រុមក្រុមតែខ្ញុំទៅតែឯងអញ្ចឹងទៅស្វាគមន៍ព្រះអង្គហើយនមស្ការលោកអគុណពុទ្ធបធរប្រសងគុណមេត្តាគុណបេតាគុណទេវតាទស្សបាមីគ្រប់ព្រះអង្គហើយដោយថាដែលកាន់នៅទស្សប្រតិចធសច្ចធគុណធមមានមេត្តាករណាមុទាបេខាអញ្ចឹងទៅស្វាគមន៍នឹកគុញគុណអញ្ចឹងទៅសមាធិចេះតាកើតគំនិតកើតបញ្ញាក្នុងខ្លួនយើងចេះថាចម្រើនទៅណាបងបាទចម្រើនហ្នឹងតាមរយៈការធ្វើសមាធិណាបាទបងបាទដោយខ្ញុំយកពាក្យមួយក្នុងសិលសមាធិបញ្ញាបងបាទសិលបើសម្រាប់ខ្ញុំផ្ទាល់ក្នុងការយល់ឃើញរបស់ខ្ញុំសិលសំដៅដល់មេត្តាកាលណាបុគ្គលដែលមានមេត្តាឈ្មោះថាមានសិលអី
សមាធិសំដៅដល់ភាពចិត្តដែលស្ងប់ស្ងប់រម្ងាប់ដោយថាទោះមានអ្វីមកប៉ះពាល់សភាវៈអាក្រក់ឬសភាវៈល្អមកប៉ះពាល់ក៏យើងមានក្តីស្ងប់ថាគាត់ដឹងថានឹងគាត់ទៅជាសភាវៈល្អឬជាសភាវៈអាក្រក់កំណត់ដឹងក្នុងចិត្តយើងអញ្ចឹងណាបងប៉ិនប្អូនចេះនឹងចេះខ្លួនឯងឬក៏មានអ្នកប្រាប់មានដូចថាដូចខ្ញុំប្រាប់បងខាងដើមអញ្ចឹងគឺសិលសមាធិបញ្ញានេះឯងបងជាគ្រឿងដឹកនាំខ្លួនខ្ញុំផងហើយវាមានរឿងហេតុផ្សេងៗទៀតដែលខ្ញុំអាចចូលដល់ការយល់ដល់សិលសមាធិបញ្ញាហ្នឹងបងអញ្ចឹងហើយខ្ញុំអត់ដែលបានបួសទេបងគុំគិតថាខ្ញុំនិយាយពីនេះខ្ញុំអាយុទូចម្ដងប៉ុណ្ណេះសម្បកឬក៏រូបកាយខ្ញុំអត់ដែលបួសទេតែគ្រាន់តែខ្ញុំរៀនសូត្រទៅតាមបញ្ញាមួយដែលអ្វីដែលខ្ញុំគិតឃើញថាខ្ញុំជ្រះថ្លាបំផុតគឺមានបុគ្គលម្នាក់ដែលគាត់បើខ្ញុំគិតថាបាក់និយាយប្រាប់បងបើថាជាមនុស្សក៏មិនមែនជាមនុស្សទេវតាក៏មិនមែនទេវតាឬក៏អ្នកសិច្ចៈសិច្ចាំងអីក៏មែនតែបើថាយើងថាជាមនុស្សហៅថាបណ្ឌិតចោក៏ថាបានឬក៏មនុស្សដែលគេមើលទៅក្នុងសម្បកកាយដែលខុសពីអ្នកដតីក៏ថាបានបាទតែជាមនុស្សដែលមានចិត្តបរិសុទ្ធមែនជួនកាលដែរបើសិនជាប្អូនបកស្រាយអត់ចំទិសដៃទៅអាចប្រិមិត្តយើងគាត់ម៉ៃទៅលើដូចពេតគាត់ថាហ្នឹងហើយនេះខ្ញុំមិនថាអីគាត់ណាខ្ញុំសម្គាល់មើលថាបើសិនជាអ្នកប្រព្រឹត្តរឿងអស់ហ្នឹងមែនភ្នែកអត់សូវហ៊ានមើលគេចំទេហ្នឹងហើយបងអ្នកដែលប្រព្រឹត្តនៅអាគ្រឿងញៀនគ្រឿងអីណាបាទហើយភ្នែកហ្នឹងរៀងរូងមុខមិនសូវបានពេញអីទេអាហ្នឹងតាមដែលគេប្រាប់ខ្ញុំបាទតែប៉ុន្តែយ៉ាងណាហ្នឹងខ្ញុំមិនហ៊ានវិនិច្ឆ័យទេគ្រាន់ថារាល់ការបកស្រាយអាហ្នឹងសូមបងប្អូនបញ្ជាក់ឲ្យច្បាស់ច្បាស់ទៅកាន់ប្រែបងយើងជិះវៀងគាត់ជួនកាលហ្នឹងគាត់ក៏មិនថាម៉េចអា10$20ហ្នឹងហើយបងហ្នឹងហើយបងខ្ញុំធ្លាប់តាមដានក្នុងកម្មវិធីបងហើយដូចជាមានព្រះអង្គមួយអង្គនោះអញ្ចឹងដែលនិយាយពាក់ព័ន្ធជាមួយនឹងនេះហ្នឹងគឺ comment អីចេះផ្សេងផ្សេងតែគាត់តែខ្ញុំសូមដាស់តឿនទៅកាន់ទស្សនិកជនដែរបងប្អូនតាមដានទស្សនាក្នុងនេះនេះគាត់តែជាសារដាស់តឿនសម្រាប់ខ្ញុំតែប៉ុណ្ណោះសភាវៈធម៌ទាំងឡាយក្នុងលោកនេះមានសក់បែកគ្រប់យ៉ាងហើយក្នុងពុទ្ធសាសនាព្រះអង្គក៏សម្ដែងដែរដោយមិនដឹងថាធម៌ហើយក្នុងបត្រៃបិដកក៏ព្រះអង្គសម្ដែងថាដែលហៅថាធម៌ជាសភាវៈដែលត្រត្រង់មនុស្សឬក៏ជាបុណ្យជាបាបហ្នឹងហើយឈ្មោះថាជាធម៌តែជាធម៌កុសលឬអកុសលកុសលគឺធម៌នៅទង្វើល្អឬអំពើល្អមិនខ្វល់អំពីសម្បកកាយព្រោះកាយគ្រាន់តែជាធាតុដែលផ្គុំឡើងអំពីទឹកដីភ្លើងខ្យល់តែអ្វីដែលជាគ្រឿងពិតគឺចិត្តរបស់បុគ្គលហ្នឹងដែលសម្គាល់ថាកាយនេះជាសម្បកចិត្តជាខ្លួនឯងដែលតែងតែអប់រំចិត្តឬក៏ធ្វើអ្វីដើម្បីឲ្យចិត្តបានស្ងប់បានរងាប់ដោយគុណធម៌ដែលចិត្តចង់បានអញ្ចឹងណាបងបាទឬក៏បើដោយបងនិយាយហ្នឹងវាត្រាំត្រៅឲ្យសម្ពោះជីវិតមនុស្សយើងវាតែងតែគិតទៅតាមអារម្មណ៍ឬទៅតាមអ្វីដែលខ្លួនចង់គិតអញ្ចឹងណាបងនៅពេលដែលប្អូនធ្វើសមាធិហ្នឹងលទ្ធផលដែលទទួលបានហ្នឹងបានអីខ្លះដែរមុនដំបូងដែលខ្ញុំចេះធ្វើសមាធិខ្ញុំចូលខាងដើមមកវិញហ្នឹងបងបាទដោយថាខ្ញុំបានចូលដល់សិលសមាធិចេះសមាធិហ្នឹងខ្ញុំថាគេរឿងគ្រូកាន់គ្រូអីយ៉ាងហើយណាបងខ្ញុំចេះមើលគេតិចតួចហើយក៏ខ្ញុំតែគិតខ្លួនឯងថាខ្ញុំមើលគេដើម្បីបានលុយពីគេតែខ្ញុំចង់ដឹងថាហេតុអីបានជាអ្នកដែលខ្ញុំមើលនោះពីមុនមកអត់ត្រូវអត់ឈឺខ្ញុំគិតណាបងបាទតើពេលចាប់ដើមខ្ញុំចេះមើលឬក៏សម័យឥឡូវចាប់ដើមមានមនុស្សចេះមើលច្រើនមនុស្សក៏ឈឺច្រើនខ្ញុំគិតថាមនុស្សឈឺច្រើនចឹងវាមានបញ្ហាអីដែរហើយស្រាប់ថារយៈពេលដូចជា2-3ឆ្នាំ2018-19នេះទេបងម្ដាយក្មេងខ្ញុំហ្នឹងក៏ស្លាប់ហ្នឹងបងបាទ
តោះមិនអាចក្មេងខ្ញុំនឹងគាត់ស្លាប់ទៅអឺគាត់មកចូលគ្រួសារខ្ញុំចូលហ្នឹងគាត់មុនវងហ្នឹងគ្រួសារខ្ញុំគាត់អង្គុយហូបបាយអញ្ចឹងថ្ងៃ7ថ្ងៃហ៎បងពេលថ្ងៃចូលហូបគ្រួសារខ្ញុំគាត់ហូបបាយទៅស្រាប់តែអារម្មណ៍របស់គ្រួសារខ្ញុំហ្នឹងគាត់អត់ស្រួលគាត់ចង់ហូបម្ទេសឃើញម្ទេសហ្នឹងគាត់បាដាក់មាត់ហើយគាត់មានស្រាសអដែលកាអ្នកតកំដោសពអញ្ចឹងណាប្រុំ7ថ្ងៃមានស្រាសអម្ដងលោកអោអោយកអញ្ចឹងណាបងគ្រួសាររបស់បងអូនបាទបាទហើយគាត់ចេះហូបដែរអត់ទេគាត់ចេះតែចេះតិចតួចហូបយាយតិចតួចណាបងបាទតអកស្រោសោយោហើយស្រោចយំងងងងថាចំសុំជួបបងពៅខ្ញុំបាទបងពៅខ្ញុំហ្នឹងគេហៅងារវាព្រីងតែឈ្មោះវាខួចគេហៅងារវាថាព្រីងតែថាចំជួបព្រីងមកអោបព្រីងយប់ហើយអោបកូនពៅគាត់ហ្នឹងឈ្មោះសៀងហៃមួយទៀតគាត់មានប្តីពីរហ្មងបាទមួយព្រីងហ្នឹងត្រូវជាអូនប្រពន្ធខ្ញុំកើតហើយសៀងហៃហ្នឹងបងកូនប្តីក្រោយគាត់មកអោបយំស្រែកចឹងទៅគាត់ថាគាត់អត់ដាច់អាឡ័យពីកូនពីអីទេដល់ហើយស្រាប់តែថ្ងៃទីគឺជាថ្ងៃទី8 7ថ្ងៃគាត់ហើយសម្រាកចឹងមានធាតគាត់មានសម្រានលើក្បាលម្នាក់ពួកខ្ញុំសម្រានបែរតកើតកើចឹងហើយធាតគាត់នៅជំហៀងខាងបងដាក់ឆ្អឹងហើយនឹងធាតរូបថតគាត់ចឹងណាបងបាទស្រាប់តែមានសម្ដីសម្រាប់ជួងដល់លើក្បាលខ្ញុំមកជាមួយ10 2 10ព្រីព្រុសព្រីព្រុសខ្ញុំក៏ដាស់ក្មេងម្នាក់ដោយថាមិត្តភក្តិអូនខ្ញុំហ្នឹងបើអាយុទុង23 24ណាបងដាស់វាសួរថាអាឈីតឯងមានលឹកអីអត់ដាស់ឲ្យអនុវាថាខ្ញុំលឺដែរបងហើយលឺសូរគេលឺសូមលេងបិជើងដើរឈូសលឺក្បាលដាស់ខ្ញុំថាខ្ញុំមិនលឺតែខ្ញុំទេអញ្ចឹងដាស់ឲ្យខ្ញុំហ៊ានដាស់គេទៀតថាស្រាខ្ញុំញាក់ចេះដោយតែញាក់ទៅខ្ញុំអាឈីតហ្នឹងវាថាវាថាមិញឯងតាមមកបលាខ្ញុំខ្ញុំអត់ដេកកំដរទេកូនមិញឯងខ្ញុំទៅផ្ទះវិញហើយដែរនៅតលឺនៅតលឺស្រាប់តែខ្ញុំញាក់ចឹងខ្ញុំដឹកឃើញខ្ញុំដេកភ័យឈូកចកដៃចកជួងខ្ញុំខ្ទោខ្ទោចឹងណាបងហើយខ្ញុំញាក់ភ័យទៅខ្ញុំដឹកឃើញខ្ញុំដឹកឃើញពីមុនខ្ញុំធ្លាប់នៅជាមួយយាយខ្ញុំបកើតគាត់ទៅបន់ទៅអីចឹងទៅដឹកឃើញរឿងទៅវត្តទៅវត្តខ្ញុំដឹកឃើញការសមាធិនាំឲ្យចិត្តស្ងប់ចឹងណាបងតែខ្ញុំស្រាប់ខ្ញុំចាប់ដើមគាត់ថាអូបើខ្មោចលងមែនមានតែសមាធិស្រាប់តែខ្ញុំទៅរើសអាវណាដូចជាអាវតាអាវយាយពណ៌សនឹងលាក់ខោអញ្ចឹងខ្ញុំអង្គុយសមាធិទៅស្រាប់តែស្ងប់មែនអត់លឺសម្លេងហ្នឹងបាត់ម្ដងទីម្ដងទីចេះបាត់ពីអារម្មណ៍ពីសម្លេងខ្លាំងដល់ហើយខ្ញុំសួរអាឈីតហ្នឹងស្អីមានលឺអីទៀតអត់ថាដូចជាអត់ហ្នឹងអត់ថាសម្រាប់ទៅលឺទៅហើយចាប់ពីថ្ងៃហ្នឹងមកស្រាប់តែខ្ញុំមានជំនឿជឿតែលើការសមាធិហ្នឹងហើយដល់ហើយបានខ្ញុំចូលផ្នែកតទៅមុខទៀតអញ្ចឹងមានដូចថាស្រាប់ពេលដែលខ្ញុំចេះសមាធិចេះអីហើយខ្ញុំតែងតែម៉ោង5ម៉ោង6ឡើងខ្ញុំតែងតែទៅវាស្រែក្រោយផ្ទះហ្នឹងគួយសមាធិជាប្រចាំថ្ងៃរាល់ដងអញ្ចឹងណាគ្រួសាររបស់ប្អូនដែលថាយាយអញ្ចឹងចូលម្ដាយយាយម្ដាយខ្ញុំហ្នឹងចូលប្រពន្ធខ្ញុំហ្នឹងហើយនៅពេលហ្នឹងមិនដែរដែលចូលហើយហ្នឹងចូលហើយដូចថាគាត់ហូបស្រាហូបអីហើយគាត់មកសុំប៉ុនហើយខ្ញុំសួរថាសុំប៉ុនគេធ្វើប៉ុនឧទ្ទិសឲ្យហើយគាត់ថាអត់ដល់ទេហើយខ្ញុំសួរថាសុំពីអ្នកណាគេឥឡូវគាត់ថាមកសុំពីកូនមសាមកសុំពីខ្ញុំហើយខ្ញុំគាត់ឃើញខ្ញុំដូចថាខ្ញុំមនុស្សល្អចេះស្គាល់បុណ្យស្គាល់បាបស្គាល់ល្អស្គាល់អាក្រក់អីចឹងណាបងបាទហើយថាគាត់ថាមកសុំបុណ្យពីខ្ញុំហើយខ្ញុំធ្វើចាំមិនបានធ្វើបុណ្យអត់ដល់គាត់ថាធ្វើបុណ្យអត់ដល់គាត់ទេព្រោះអ្នកដែលធ្វើបុណ្យហ្នឹងអត់បរិសុទ្ធអត់ល្អចឹងណាបងបាទនឹងទៅឲ្យស្រាប់តែខ្ញុំទៅខ្ញុំយកធូបមានសាយទាំងហ្នឹងខ្ញុំដឹកឃើញថាចង់ឧទ្ទិសឲ្យគាត់តែខ្ញុំអត់ដឹកឃើញអារឿងចង់ចឹងតែគាត់ណា
ខ្ញុំចង់សូមបន់ឥឡូវខ្ញុំមកទិសបន់ឲ្យម៉ែសោះសូមម៉ែជោគជ័យមានប្រពន្ធគ្រួសារខ្ញុំទៅហើយសូមម៉ែទៅកាន់សុខតិភពទៅបន់កុសលទាំងប្រមាណដែលខ្ញុំបានធ្វើហើយសូមមកទិសដល់អ្នកម្ដាយឲ្យអ្នកម្ដាយនឹងរួចផុតចាកទុក្ខទោសកម្មពីវាទាំងឡាយទាំងពួងបើកើតជាអមនុស្សក្តីជាប្រែតជាព្រាជាដែលឆានអសូរកាយណានិមលក៏សូមទទួលបានមគ្គផលសោផលបន់ខ្ញុំហើយទៅកាត់កន្លែងសុខសានទៅបាទហើយប្រពន្ធខ្ញុំក៏ស្រួលខ្លួនហើយសម្រាកបានទៅដល់ព្រឹករហូតអញ្ចឹងទៅបាទប៉ុន្តែមានអីសម្គាល់ដែលអត់ធម្មតាមានគាត់មកអោបយំព្រីងហើយនឹងនេះហើយគាត់ថាអញម៉ែឯងហើយខ្ញុំថាម៉ែខ្ញុំអីប៉ុន្តែមុនម៉ែម្ដាយក្មេងខ្ញុំហ្នឹងមុនគាត់ស្លាប់គាត់ដូចថាគាត់ឃើញនេះឃើញនោះអញ្ចឹងណាគាត់ឃើញគាត់ម្ដាយអញ្ចឹងមុនគាត់ស្លាប់គាត់ឃើញអូថាណាពួកយំក្បាលយំរីអីដល់ហើយខ្ញុំថាចេះក្នុងធម៌ប្រពុតឲ្យតែបុគ្គលមុនស្លាប់ឃើញអញ្ចឹងមានន័យថាទៅកន្លែងมันល្អហើយអញ្ចឹងណាបងបើសុំអញ្ចឹងខ្ញុំគិតថាអូននេះហើយជាវិញ្ញាណរបស់មនុស្សដែលវល់វល់ទៅជាប់ជំពាក់ជាមួយនឹងកូនជាមួយនឹងញាតិអញ្ចឹងណាបងហើយទើបខ្ញុំគិតរឿងការជាប់ជំពាក់ដល់ការវិញ្ញាណវល់វល់ហ្នឹងទើបខ្ញុំចូលអង្គុយសមាធិជាសមាធិតាំងពីពេលហ្នឹងរហូតខ្ញុំដើរទៅតាមភ្នំសមាធិតាមភ្នំអញ្ចឹងណាបងទៅពេលខ្ញុំចេះទៅសមាធិតាមភ្នំផ្សេងផ្សេងផ្សេងអញ្ចឹងទៅខ្ញុំចាប់ផ្ដើមរៀនពីតាមភ្នំតាមអីទៀតណាបងរៀនពីបារមីផ្លូវបារមីរៀនរហូតដល់ខ្ញុំយល់ខ្លួនឯងថាចេះមួយបងខ្ញុំយល់ថាចេះបើសិនជាមានប៉ះពាល់អីខ្ញុំសូមទោសទីចាស់ខ្ញុំយល់ថាហេតុអីជាបានប្រទេសកម្ពុជាជាប្រទេសដែលកាន់ពុទ្ធសាសនាហេតុអីក៏លំបាកម៉េះអញ្ចឹងណាបងដែរព្រោះពុទ្ធសាសនាជាសាសនាមួយដែលល្អមែនទែនហើយហេតុអីក៏ជួបជាមួយនឹងរឿងដែលអត់ល្អរឿងឬក៏អ្វីផ្សេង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 ដល់ហើយរហូតខ្ញុំបានជួបជាមួយនឹងអ្នកបណិជននឹងម្នាក់ហើយខ្ញុំជ្រះថ្លាជាមួយពាក្យមួយដែលគាត់បានទូមានខ្ញុំហើយបើបងយកពាក្យនឹងទៅរៀនអីទៅមើលបងអាចយល់តិចតួចក្នុងបុណ្យវិសាខបូជាមិនមានថ្ងៃរលឹកដែលព្រះអង្គត្រាស់ដឹងព្រះអង្គប្រសូតព្រះអង្គបរិនិព្វានព្រះអង្គត្រាស់ដឹងព្រះអង្គសម្ដែងព្រះធម៌ក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាបុគ្គលដែលបានឃើញនូវធម៌ឈ្មោះថាបានឃើញតថាគតពាក្យថាតហ្នឹងស្មើនឹងតមិនចឹងអាសតតបងដែរតគឺកើតពី1ទៅ1ពី1ទៅ1គឺព្រះអង្គមានកំណើតហើយតអញ្ចឹងបងថាពាក្យថាហ្នឹងគឺនិយាយហ្នឹងអញ្ចឹងបងត្រូវអត់ថាហ្នឹងដូចជាខ្ញុំកំពុងតែនិយាយខ្ញុំថាថាហ្នឹងមានន័យថាព្រះអង្គត្រាស់ដឹងហើយព្រះអង្គគង់ធរមាននៅហើយលើទឹកដីនេះហើយព្រះអង្គបានត្រាស់ដឹងនៅអនន្តរសម្មាសម្ពោធិញ្ញាណព្រះអង្គបានប្រោះដល់សពសត្វគុតហ្នឹងស្មើសូន្យសូន្យមានន័យថាព្រះអង្គបរិនិព្វានហើយអញ្ចឹងបុគ្គលឃើញធម៌ឈ្មោះថាឃើញព្រះតថាគតធម៌បើទៅមើលនៅក្នុងបត្រាយ3ដកមានពាក្យមួយថាធម៌ជាសភាវៈត្រត្រង់មិនអញ្ចឹងឯងបងបាទពាក្យថាសភាវៈហ្នឹងគឺមានជីវិតចុះហេតុអីពាក្យថាត្រត្រង់ហ្នឹងអញ្ចឹងជីវិតមួយទៅត្រត្រង់ក្នុងសម្បកកាយមួយទៀតឧទាហរណ៍ចុះថាខ្ញុំមានសភាវៈធម៌មួយត្រត្រង់សម្បកកាយខ្ញុំគឺគេថាអ្នកថែរក្សានឹងឯងអញ្ចឹងចុះគាត់ថាបានយើងខាងអ្នកបណ្ឌិតចរហ្នឹងអ្នកបញ្យលអញ្ចឹងអត់ទេគាត់អានេះខ្ញុំពេលដែលខ្ញុំដោះស្រាយពាក្យគាត់ហើយគាត់ក៏ថាចេះគាត់ហៅខ្ញុំសិតគុណចាស់ហើយខ្ញុំអត់ឆ្លៀតបងពើទេខ្ញុំថាមិនលោកពូហៅខ្ញុំគុណចាស់អញ្ចឹងគាត់ថាមិនឆ្ងល់ទេគាត់សួរខ្ញុំថាបកស្រាយពាក្យនេះមួយតើខ្ញុំសួរពាក្យអីគេលោកអ៊ំមកគាត់លោកអ៊ំអញ្ចឹងឈ្មោះគាត់រតនឆៃហើយក្នុងទូរស័ព្ទខ្ញុំនេះឈ្មោះគាត់អញ្ចឹងរតនឆៃទៅហើយបើសួរឲ្យខ្ញុំបកស្រាយពាក្យអីគាត់ដាក់បុគ្គលឃើញធរឈ្មោះថាឃើញតថាគាត់ហើយយកពាក្យតថាគាត់ហ្នឹង
យកទៅប្រៀបផ្ទឹមនឹងបុណ្យវិសាខបូជាតើយើងអាចយល់បានតោះខ្ញុំយកវាយក្នុង YouTube ហ្មងបុណ្យវិសាខបូជារំលឹកដល់គុណថ្ងៃព្រះអង្គប្រសូតត្រាស់ដឹងនិងបរិនិព្វានតើខ្ញុំយកពាក្យអសត់តថស្អាកើហ្នឹងមកបំបែកមួយគ្នាមកតហ្នឹងពីជាតិកំណើតមួយទៅជាតិកំណើតមួយឈ្មោះថាតអញ្ចឹងព្រះអង្គប្រសូតហើយប្រពុតទាំងឡាយព្រះអង្គប្រសូតអញ្ចឹងខ្ញុំបាទខ្ញុំជឿថាក្នុងលោកនេះមានប្រពុតត្រាស់ដឹងមែនអសត់តហ្នឹងស្មើនឹងកើតតពីមួយជាតិទៅមួយជាតិពីមួយជាតិទៅមួយជាតិពីប្រពុតមួយអង្គប្រពុតព្រះអង្គហ្នឹងមួយអង្គហ្នឹងបរិនិព្វានហើយមានប្រពុតថ្មីទៀតកើតឡើងទៀតឈ្មោះថាតតពីប្រពុតមួយទៅប្រពុតមួយថាហ្នឹងប្រែថានិយាយឬក៏ប្រាប់ឬទូមានអញ្ចឹងថាហ្នឹងសំដៅដល់ការត្រាស់ដឹងព្រះអង្គកណាហ្នឹងគឺការត្រាស់ដឹងនៅអនន្តរសម្មាសម្ពុទ្ធញ្ញាណព្រះអង្គយកអាការត្រាស់ដឹងហ្នឹងមកទូមានដល់សត្វលោកឲ្យស្គាល់បុណ្យបាបគុណទោសល្អអាក្រក់សខ្មៅគុតនឹងស្មើសូន្យអញ្ចឹងព្រះអង្គបរិនិព្វានហើយតែនឹងមានអតថាគតផ្សេងកើតឡើងទៀតអញ្ចឹងអានេះន័យដែលបងអូនចង់និយាយថាការយល់ឃើញរបស់បងអូនហ្នឹងគឺសំដៅទៅលើ3ចំណុចក្នុងការប្រារព្ធនៅកម្មវិធីបុណ្យពិសាខបូជាអានេះថាពិសាខបូជាហ្នឹងយើងប្រារព្ធ3ធំធំទី1ការដែលព្រះអង្គប្រារព្ធទៅការដែលព្រះអង្គប្រសូតបាទបងអូនយល់ទៅលើន័យអសតបាទប្រសូតណាបាទហើយការត្រាស់ដឹងគឺសំដៅទៅលើអសរធថាថាកណ្ដាលពាក្យថាតថាគតហ្នឹងណាបាទអញ្ចឹងបានន័យថាពាក្យថាតថាគតហ្នឹងសំដៅទៅលើ3ការត្រាស់ដឹងការពុទ្ធហើយការប្រសូតការត្រាស់ដឹងហើយនឹងបរិនិព្វានហើយតថាគតហ្នឹងមកពីអសរតបានន័យថាកើតហើយហើយថាហ្នឹងបានន័យថាពាក្យទូមានព្រានបណ្ដៅរបស់ព្រះពុទ្ធនៅពេលដែលត្រាស់ដឹងបាទហើយគតហ្នឹងគឺការបានន័យថាការសូនអញ្ចឹងហ៎បាទគតគឺសូនស្មើនឹងការចូលបរិនិព្វានរបស់បាទព្រះសម្មាសម្ពុទ្ធបាទហើយចំណុចនេះខ្ញុំមិនធ្វើការអធិប្បាយអីបន្ថែមទេប៉ុន្តែខ្ញុំគិតថាការយល់ឃើញរបស់បងអូនវាយល់ដល់ណាបាទបានហើយប៉ុន្តែសូមឲ្យលោកអ្នកដែលមានការយល់ដឹងនៅក្នុងពុទ្ធសាសនាហ្នឹងលោកបកស្រាយបន្ថែមចុះចឹងបានថាកម្មវិធីខ្ញុំនេះពេលខ្លះអ្នកខ្លះគាត់ចេះតែរិះគន់ថាកម្មវិធីហ្នឹងវាមិនបានជាប្រយោជន៍អីសម្រាប់ប្រជាជាតិវាមិនបានជាប្រយោជន៍អីដល់ពុទ្ធបរិស័ទប៉ុន្តែឧទាហរណ៍ថាដូចជាអ្នកដែលបកស្រាយចឹងបើសិនជាគាត់បកស្រាយទៅត្រូវមិនថាផ្លូវខាងបែបអរូបិយឬក៏ខាងសាសនាទេបើថាពុទ្ធសាសនាឬក៏សាសនាអីផ្សេងៗទេបើល្អអាហ្នឹងយើងយកចិត្តទុកដាក់ស្ដាប់ហើយបរិបត្តិទៅតែបើសិនជាការបកស្រាយនោះមិនត្រូវមិនល្អមិនគួរគប្បីចឹងអ្នកដែលមានការយល់ដឹងនៅក្នុងពុទ្ធសាសនាហ្នឹងលោកអាចបន្ថែមឆ្លិចឆ្លីបញ្យលប្រាប់មកថាអូវាក្មិននឹងភឿកិត្តិយសហ្នឹងគាត់បកស្រាយចំណុចនេះវាអត់ទាន់បានល្អឬក៏ថាគាត់បកស្រាយហ្នឹងគឺល្អហើយមានដំណាស់អំណាងអីខាងនេះខាងនោះក្នុងក្បួនច្បាប់អីបន្ថែមយ៉ាងទៅចឹងខ្ញុំគិតថាពេលខ្លះក៏វាមានប្រយោជន៍សម្រាប់មនុស្សជាតិសម្រាប់ពុទ្ធបរិស័ទសម្រាប់ខ្មែរយើងដែរព្រោះយើងទៅមើលថានៅក្នុងលោកនេះមនុស្សសត្វនៅក្នុងលោកនេះដែលអត់សូវមានចំណេះដឹងច្រើនណាស់មែនបាទដល់ចឹងទៅ
បើយើងខ្វះការអត្ថាធិប្បាយបញ្យលបន្ថែមធ្វើឲ្យការគោរពបដិបត្តិខុសហ្នឹងវាខុសតគ្នាអញ្ចឹងកម្មវិធីខ្ញុំនេះគ្រាន់តែជាការឆ្លុះបញ្ចាំងទេហើយបើសិនជាលោកអ្នកយល់ថាចំណុចណាដែលមិនគួរគប្បីខុសប្រក្រតីអាហ្នឹងសូមអញ្ជើញជួយបញ្ចេញមតិបញ្ចេញយោបល់មកដើម្បីកែតម្រូវទាំងអស់គ្នាហើយបើថាល្អត្រឹមត្រូវហើយអាហ្នឹងយើងគួរគប្បីគោរពបដិបត្តិទាំងអស់គ្នាបាទបងបាទអញ្ចឹងបងអូនមានអីបន្ថែមទៀតបាទមានច្រើនទៀតបងដូចជារឿងមួយដែលខ្ញុំនឹងហើយរឿងដែលខ្ញុំចាប់ដើមយល់ហើយសម្រាប់ជឿជាក់លើគុណព្រះរតនត្រ័យតទៅទៀតបងមានពុទ្ធពធប្រសង់អញ្ចឹងហើយក៏ខ្ញុំចាប់ដើមគិតក្នុងព្រះត្រៃបីដកច្រើនជាជាងការផ្លូវបារមីអញ្ចឹងណាបងបាទតោះខ្ញុំចាប់ដើមគិតពីរឿងព្រះត្រៃបីដកថ្ងៃមួយខ្ញុំជួបរឿងមួយដែលខ្ញុំគិតខ្លួនឯងខ្ញុំថាវាហាក់បីដូចជាអ្វីដែលខ្ញុំនិយាយទៅឬក៏ធ្វើទៅហាក់បីដូចជាខន់ពេលខ្លះឆ្ងល់ខ្លួនឯងដែរបងថាតើខ្ញុំជាអីអបកតថ្ងៃមួយហ្នឹងមានស្អុំស្រីម្នាក់ដូចគាត់ជាជនជាតិខ្មែរតែគាត់គាត់ដឹកជំនួយណាជំនួយដឹកស្ទីស្រោអង្គអីទៅប្រទេសក្រៅហើយគាត់ឈឺគាត់មករកកន្លែងក្នុងមួយស្រោចទឹកអញ្ចឹងណាគាត់ថាដល់មើលគ្រូមើលអីឲ្យអស់ហើយទៅមករកក្នុងមួយស្រោចទឹកហ្នឹងក៏ថាមកបានថ្ងៃហ្នឹងហើយស្ដាយដល់ខ្ញុំទៅសមាធិធម៌ហ្នឹងហើយខ្ញុំហ្នឹងគឺគាត់ណាខ្ញុំល្បីល្បីអញ្ចឹងណាបងតែបាយអញ្ចឹងណាតគាត់ដូចជាចេះសរសៃលោឡាហើយចុះក៏អ្នកណាចាប់គាត់បានយកចាប់បានខ្ញុំក៏សួរគាត់ខ្ញុំសួរបងបងឯងកាត់អីតគាត់និយាយមកខ្ញុំប្រាប់ថាប្តីគាត់អូនឯងមើលគាត់ខំរស់ស៊ីទៅឆ្ងាយជាមួយជាពីរតែអត់សូវយកចិត្តទុកដាក់មកគាត់អញ្ចឹងណាបងគាត់ចេះតែស្រាយឲ្យគឺស្រោចទៅក៏មិនបានឲ្យក៏មិនបានទៅស្ដាប់តែពេលហ្នឹងខ្ញុំក៏និយាយខ្ញុំថាបងហើយក្នុងពុទ្ធសាសនាគេថាមនុស្សអញ្ចឹងគឺបាត់បង់សតិតែក្នុងព្រហ្មញ្ញសាសនាគេថាខ្មោចចូលគាត់ខ្ញុំនិយាយប៉ុណ្ណឹងគាត់លែងអីហ៎ខ្ញុំគាត់និយាយប៉ុណ្ណឹងហើយខ្ញុំឆ្ងល់ខ្លួនឯងដល់ពេលខ្លះខ្ញុំឆ្ងល់ខ្លួនឯងខ្ញុំភ្ជាប់ខ្លួនឯងហើយខ្ញុំគាត់និយាយប៉ុណ្ណឹងហើយចាប់ស្រោចទឹកសិតតែដល់និយាយថាបាក់និយាយដែរបងព្រោះរឿងនេះវាពិតគាត់ខ្ញុំនិយាយថាក្នុងពុទ្ធសាសនាគេថាមនុស្សដែលបាត់បង់សតិកាលណាមនុស្សដែលបាត់បង់សតិសំបញ្ញៈលើសរីរាង្គកាយរបស់ខ្លួនឯងសភាវៈអាក្រក់នឹងចូលមកព្យាបាទឬក្នុងព្រហ្មញ្ញសាសនាហៅថាមនុស្សខ្មោចចូលគាត់តែខ្ញុំនិយាយប៉ុណ្ណឹងគាត់បាត់ហើយគាត់មកអង្គុយនិយាយមួយខ្ញុំដូចជាមនុស្សធម្មតាមកហើយស្រាប់តែអ្នកក្បែរហ្នឹងគេមើលខ្ញុំមើលតែខ្ញុំក៏ឆ្ងល់ខ្លួនឯងពេលខ្លះខ្ញុំឆ្ងល់ខ្លួនឯងវិញរហូតខ្ញុំមកដល់ពេលនេះខ្ញុំនិយាយរួមមានជ្រឿងច្រើនទៀតគាត់អបាទហើយមានក្បែរផ្ទះខ្ញុំហ្នឹងគឺគង់គាត់តែខ្ញុំអត់គោលដៅខ្ញុំគឺអត់ចង់រឿងចឹងចឹងអត់ចង់មើលចឹងអីទេតែខ្ញុំឃើញកាលណាអាណិតគឺខ្ញុំតែងតែជួយដល់ចិត្តសប្បុរសខ្ញុំជួបគាត់ពីរដងបីដងតែខ្ញុំអត់ដែរខ្វាយខ្វល់តែពេលខ្ញុំឃើញគាត់ថាស្រោចទឹកពីរបីដងចេះតែនៅអញ្ចឹងខ្ញុំក៏នឹកឃើញនិយាយទៅតែនិយាយទៅលក្ខណៈខ្ញុំយល់តែក្នុងពុទ្ធសាសនាថាបុគ្គលដែលមិនអញ្ចឹងមានន័យថាបើក្នុងព្រហ្មញ្ញសាសនាហៅខ្មោចចូលក្នុងពុទ្ធសាសនាគឺបាត់បង់សតិគាត់តែនិយាយអញ្ចឹងមួយគាត់លែងហើយបងលែងហើយតោះខ្ញុំគិតថាខ្ញុំក៏ឆ្ងល់ខ្លួនឯងថាគាត់តែនិយាយអញ្ចឹងសោះក៏ជាដែរគិតអញ្ចឹងណាបងតោះហើយក្បែរតែខ្ញុំមុននេះគាត់ត្រូវបងប្អូនដែរគេថាគាត់ឬអាចារ្យឬអីគាត់មនុស្សអត់សូវនេះដែរណាបងគាត់គេបុកគាត់គេថាម៉ូតូបុកគាត់បាយឆ្អឹងគាត់ទៅថតទៅអីទៅថាធ្វើអត់កើតគាត់វាតោះឃើញវាខ្ញុំជិះម៉ូតូទៅខ្ញុំឃើញជាអាណាត់ជិះតោទៅកាណាត់ព្រឹកឡើង3ព្រឹកព្រឹកឡើងខ្ញុំថាឯងខ្ញុំសុំទៅផ្ទះ
អង្រាផ្លែតឈ្មោះកងរាអំឡំអញ្ចឹងណាអឺខ្ញុំសុំទៅទាំងអង្រាផ្លែតខ្ញុំទៅដល់សុំធូបពីកូនគាត់ផ្លុំមកដល់ផ្ទះវិញហើយពួកខ្ញុំចុះឆ្មាសួរចុះព្រឹកប្រណាតណាព្រៀមព្រៀមព្រះអាទិត្យរះមិនទាន់សើមសើមសួរតណាថាតដើរលេងក្នុងផ្លែតតដើរលេងទាំងអង្រាទៅមើងអង្រាឈឺទីប៉ុន្តែខ្ញុំទៅដល់គាត់មានបល័យខ្ញុំយកបល័យនោះមកជូតជង្គង់គាត់ហើយខ្ញុំអត់ធូបអញ្ចឹងហ្នឹងនិយាយអីចេះតិចតួចអញ្ចឹងណាចេះនិយាយទៅមកតែនិយាយទៅ3ព្រឹកគាត់ដើរឲ្យមុននឹងគាត់នេះហ្នឹងកូនម៉ែកូនគាត់ទៅសពថាឃើញអង្រាដើររួចហើយគាត់ទៅពេទ្យបាយឆ្អឹងឲ្យមិនដើររួចហើយបងឯងជឿតែមើលនៅផ្ទះទៅរកថ្ងៃគាត់រើសហេតុចាយគាត់ដើររួចមែនគាត់ដើររើសហេតុចាយហើយចាំទៅសួរកូនគាត់ថាតើអ្នកណាអ្នកជួយហើយខ្ញុំទៅជួយហ្នឹងឥឡូវដើម្បីបញ្ជាក់ទៅវិញប្រាប់អង្រាហ្នឹងថាចាំមើលឲ្យគាត់មើលវីដេអូហ្នឹងហើយមើលការបកស្រាយរបស់បងអូនហើយគាត់ជួយខមមិនបញ្ជាក់តិចមិនណាអង្រាហ្នឹងបើកូនគាត់អាចមើលការបន្តែអង្រាហ្នឹងគាត់កូនក៏ដោយឲ្យតែអ្នកដឹងក្នុងរឿងហ្នឹងដើម្បីបញ្ជាក់ថារឿងហ្នឹងវាជាការពិតបាទបាទជិះវៀងគេចោតប្រកាន់ដល់បងអូនហ្នឹងចេះតែនិយាយចេះតែថាអត់មានមូលដ្ឋានច្បាស់លាស់បាទបាទហ្នឹងព្រោះអង្រាហ្នឹងគាត់បើនិយាយទៅម្ដាយគាត់ហ្នឹងអឺជំនឿចិត្តចាមចង់បានគាត់ហើយគេអត់ឲ្យទៅធ្វើគាត់ឈួតអញ្ចឹងណាហើយតាអីតែខ្ញុំនឹងត្រូវជាពុកគាត់នឹងអត់ជឿរឿងចឹងចឹងដល់ណាទុកកូនឈួតតកូននឹងមុនឈួតមានកូនមួយទៀតថាគេឆ្លាញ់នឹងគេមកចាប់គេអីមានកូនមួយទៀតទៅកូនគាត់នៅក្នុងផ្ទៃពោះឈួតត្រូវជាអត់គ្រប់សតិចឹងណាបងគាត់ដើររើចាយតែគាត់មិនដែរនេះថ្ងៃសិលអីគាត់ចេះទិញផ្កាតិចនេះយកថ្វាយព្រះនិយាយដូចមនុស្សជាធម្មតាចឹងតែគាត់ថាគាត់ពាក់គងដៃគងជើងអីចងាយចងាងចឹងណាបងហើយគាត់មានផ្ទះមានអីនៅធម្មតាគាត់នៅធម្មតាដើរទិញម្ហូបឲ្យធម្មតាតែគាត់ថាគាត់មានប្តីចឹងគាត់ពាក់កងដៃកងជើងអីញ៉ៃញ៉ាចឹងទៅតង្រាហ្នឹងគាត់បាយឆ្អឹងខ្មងចឹងទៅខ្ញុំមក3ព្រឹកដើរកើតដើរកើតចឹងទៅដល់ហើយពួនខ្ញុំគាត់ឆ្ងល់គឺរ៉ាដើរខ្ញុំថាដឹងហើយខ្ញុំទៅឲ្យផ្លុំឲ្យផ្លុំដឹងនិយាយអីខ្លះចេះថាថាទៅហីដឹងគាត់ជាខ្ញុំដឹងមិនដែរចឹងណាបងចេះថាថាទៅជាបាទហើយខ្ញុំយកសំធុពីនេះមកហើយយកបល័យហ្នឹងជូតក្បាលគង់គាត់លេងចេះហ្នឹងខ្ញុំសូមមកកែជាធ្វើម៉េចមនុស្សមានប្របាក់ហើយចឹងមកឲ្យគ្នាបាក់ចេះមួយចេះពីរចឹងទៀតណាចេះនិយាយនិយាយទៅដល់ហើយសាប់តែម៉ានថ្ងៃគាត់ដើររើចាយហិតទូដល់រាល់ថ្ងៃនឹងវិញគាត់ដើររើចាយគាត់គេអាម៉ោកគេស្ពាច្បង4អីគេដឹកច្បងយាយយងតែគាត់ដើរខ្លួនឯងចឹងដើរដី4 5 6គីឡូចឹងគាត់ស្ពាច្បងឲ្យយាយយងពេញខ្លួនគាត់គាត់ដើររើចាយទូរាល់ថ្ងៃហើយគាត់រើចាយនឹងចាំម្ដាយគាត់ដែលអត់គ្រប់សតិនឹងខ្ញុំចង់លើកនេះលើកចង់បញ្ជាក់ប្រាប់បងប្អូនថាមូលហេតុដែលខ្ញុំនិយាយទៅនេះព្រោះចង់ឲ្យបងប្អូនយល់អំពីថាពាក្យថាជំនឿជឿទៅលើអមនុស្សឬក៏ជំនឿបែបគេហៅថាសាសនាមានព្រហ្មញ្ញសាសនាឬពុទ្ធសាសនាជឿលើខ្មោចព្រាយបិសាចគឺវាមានពិតមែនប៉ុន្តែគាត់ថាខ្ញុំមិនមែនចង់ឲ្យបងប្អូនជឿជាក់ឬងប់ងល់ទៅលើអ្វីដែលខ្ញុំបាននិយាយនឹងទេគ្រាន់តែចង់ឲ្យបងប្អូនយល់ថានេះគ្រាន់តែជាការជួបប្រទះនិងជួបប្រសពដែលខ្ញុំបានឆ្លងកាត់វាហើយខ្ញុំបានជួបវាខ្ញុំបានឃើញវាតែអ្វីទាំងនោះវាជាការពិតដែលខ្ញុំបានជួបប៉ុន្តែខ្ញុំក៏សូមបដិសេធថាខ្ញុំក៏មិនមែនជាគ្រូស្រោចទឹកឬដោះមន្តអាគមផ្លុំអូមអាមអីដែរគ្រាន់តែខ្ញុំស្វែងយល់អំពីអ្វីដែលជារឿងក្នុងព្រហ្មញ្ញសាសនាឬពុទ្ធសាសនាដើម្បីជាបញ្ញាឬក៏ជាប្រយោជន៍ក្នុងការរស់នៅបែបមនុស្សដែលមានគុណធម៌សម្រាប់ខ្លួនឯងនិងសម្រាប់ក្រុមគ្រួសារនិងសម្រាប់សង្គមជាតិនិងប្រទេសជាតិតែប៉ុណ្ណោះបាទបកទៅខាងដើមតិចមិញហ្នឹងក្រែងលោថាបងអូនទៅស្ទាបអ្នករើសអេតចាយនោះជាសែននាំនេះផ្អើលទៅចង់ឲ្យស្ទាបអែលជាគង់អែលជាកេះអីទៅជាអស់ហ្នឹងក៏មិនមែនខាងគ្រូខាងស្ដោះផ្លុំអីទេណាបាទបានមើលតែពេលខ្លះយើងឃើញចឹងទៅមិនដឹងថាមានចិត្តអាណិតអាសូរចឹងទៅគឺតែកើតចិត្តមួយ
ចង់ជួយឯចឹងណាហ្នឹងហើយបងខ្ញុំខ្ញុំសូមកាត់បងត្រឹមនឹងទីហ្នឹងមកក្នុងពុទ្ធសាសនាបងសំដែងអំពីមេត្តាធម៌បាទមេត្តានៃចិត្តរបស់មនុស្សដែលព្យាយាមបំពេញនូវកុសលធម៌ឈ្មោះថាមេត្តាបារមីគឺមានកម្លាំងមហិមាដល់ថ្នាក់កម្លាំងនៃចិត្តមេត្តារបស់យើងអាចធ្វើឲ្យអ្វីដែលជាសភាវៈបៀតបៀនឬការបៀតបៀនទៅកាន់អ្វីមួយដែលយើងចង់ប្រាថ្នាចង់ជួយឬចង់ដោះស្រាយឲ្យវាអាចរលូនទៅដោយធម៌គឺមេត្តានេះឯងបាទបើសិនជាបងប្អូនគេថាប្រកែបងប្អូនសន្សំមេត្តាបានច្រើនទៅដូចជាមានរឿងមួយនៅក្នុងពុទ្ធសាសនាហ្នឹងពិខុអពាទហ្នឹងឈ្មោះអីទេខ្ញុំភ្លេចហើយមើលពុកម៉ែបងប្អូនឬក៏ខាងណាដែលចាំជួយបញ្ជាក់ផងថាដូចជាមានពិខុអពាទហ្នឹងពេលដែលព្រះអង្គយាងទៅហ្នឹងដូចជាយកពហោះហ្នឹងទៅស្ទាបពិខុហ្នឹងដោយមេត្តាដោយអីហ្នឹងស្រាប់តែជាពីជំងឺហ្នឹងសម្រានខ្ញុំបានគាត់បានមានដូចជារឿងអញ្ចឹងដែរប៉ុន្តែខ្ញុំគិតថាបើសិនជាប្អូនអាហ្នឹងរឿងរបស់ប្អូនអ្នកយល់ទៅចុះអាណាជាដោយប្រការណាហ្នឹងក៏ខ្ញុំអត់ដឹងហើយខ្ញុំក៏គិតថាប្រិមិត្តក៏អត់ដឹងរបស់គ្នាហ្នឹងមិនដឹងថាជាដោយប្អូននឹងយកបល័យនឹងទៅលាបជើងឬក៏ជាដោយប្រការអីហ្នឹងខ្ញុំយកបល័យទៅលាបបាទប៉ុន្តែមានសោតមុនគិតថាអីណាអត់ទេបងគាត់ថាគិតថាអាណិតគាត់ឯងឃើញគាត់ដើររើចាយចាំម្ដាយឈួតហើយតើគាត់ទៅជាម៉ូតូបុកបាក់ចឹងទៀតទៅបើអត់គាត់ដេកកទៀលម្ដាយគាត់ឈួតច្បាស់ជាដាច់ពោះស្លាប់បាទនឹងហើយជាចិត្តមេត្តារបស់ខ្ញុំពេលខ្លះគិតទៅក៏ស្រក់ទឹកភ្នែកហ្នឹងបងរឿងប្អូននៅចង់ចែកម្លែកនេះបានន័យថារឿងខ្លះដែលកើតឡើងចំពោះខ្លួនប្អូនផ្ទាល់ហ្នឹងវាពិបាកនឹងបរិយាយពិបាកនឹងរៀបរាប់ទៅប្រាប់មហាជនទូទៅឬក៏អ្នកដតីណាបាទបងបាទតែគាត់ថាសាច់រឿងខ្លះគឺបានពិសោធន៍ឲ្យស្ដែងឲ្យឃើញថាវាមានប្រសិទ្ធភាពសម្រាប់ប្អូនដែរបាទហើយពេលខ្លះដាក់ចំណល់ខ្លួនឯងថាខ្ញុំនឹងជាណាណាហ្នឹងហើយបងឯដល់សួរចឹងយ៉ាត់គេថាវិញណាខ្ញុំសុំកែតម្រូវតែនេះបន្តិចដោយសារតែវគ្គមុនឃ្លីបខ្ញុំមុនរបស់ខ្ញុំធ្លាប់បានបញ្ជាក់ដែរណាបាទគាត់ថាពេលខ្លះការយល់ដឹងរបស់ភ្ញៀវកិត្តិយសរបស់អ្នកដែលជើញចូលរួមហ្នឹងអាហ្នឹងខ្ញុំមិនបាទដោយសារនេះធ្វើមកការយល់ដឹងពាក់ព័ន្ធទៅនឹងផ្លូវបារមីដែលនិយមន័យទូទៅគាត់ច្រើនតែនិយាយថាបារមីលោកយាយនេះបារមីលោកតានោះបារមីខាងនេះបារមីខាងនោះណាតែពិតទៅពាក្យហ្នឹងយើងប្រើជាទូទៅហ្នឹងគឺអត់ត្រូវទេសម្រាប់អ្នកដែលគាត់គិតថាស្នងរូបស្នងអីចូលសន្តិដ្ឋគេឲ្យនិយមន័យទៅលើអញ្ចឹងបារមីហ្នឹងគេឲ្យថាអូបារមីខាងនេះចូលក្រងចូលសន្តិដ្ឋចូលអីហ្នឹងពាក្យហ្នឹងគឺយើងប្រើអត់ត្រូវទេអត់ត្រូវបាទអញ្ចឹងខ្ញុំច្រើនតែបញ្ជាក់ច្រើនណាស់មកហើយបណ្ឌិតនិស្សិតបញ្ញវន្តមួយចំនួនដែលមានការយល់ដឹងក្នុងពុទ្ធសាសនាហ្នឹងក៏លោកបានចូលរួមបញ្ជាក់នៅក្នុងសាច់រឿងហ្នឹងថាបារមីហ្នឹងគឺសំដៅទៅលើបារមីទាំង10របស់ព្រះសម្មាសម្ពុទ្ធដែលយើងចែកជាគោលទៅ10ចែកជាផ្នែកតូចៗទៅមាន30បាទបងបាទមានការឲ្យទានមានការរក្សាសីលមានការចេញបួសមានមេត្តាមានករុណាអីហ្នឹងបាទបងបាទនឹងជាការសន្សំការសន្សំនៅអំពើល្អទាំងអស់ហ្នឹងដែលហៅថាជាបារមីបាទបងបាទអញ្ចឹងកុំឲ្យគិតថាចូលសន្តិដ្ឋហ្នឹងអានឹងបារមីមិនមែនទេអានឹងអាចថាជាប្រភេទអមនុស្សឬក៏ទេវតាអីខាងណាអញ្ចឹងទៅខាងបរមីខាងអីអញ្ចឹងណាគាត់ចូលមកចង់ក៏ឃុំក្រងនៅរូបរាងកាយហ្នឹងយើងប្រើអញ្ចឹងទៅហើយវាត្រូវល្អស្ដាប់ជាងបាទហើយក៏ចង់បញ្ជាក់ដែរថាកម្មវិធីយើងនេះអត់តម្រូវឲ្យទស្សនិកជនពុកម៉ែបងប្អូនជឿទៅលើវាគ្មិនរូបណាមួយទេកម្មវិធីយើងគ្រាន់តែជាការឆ្លុះបញ្ចាំងឲ្យលោកអ្នក
យកទៅត្រេះរិះគិតពិចារណាទៅការសម្រេចចិត្តជឿមិនជឿអានឹងស្ថិតនៅលើលោកអ្នកអញ្ចឹងកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះហើយក៏សូមអរគុណដល់បងអូនដែលបានអញ្ជើញចូលរួមចែករំលែកនៅសាច់រឿងផ្ទាល់ខ្លួននៅក្នុងកម្មវិធីយើងនេះបាទដូច្នេះកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីនេះជារៀងរាល់សប្តាហ៍ទឹករ៉ែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀនដឹកដល់គេហាក់ថានធ្លាប់ថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់បងប្អូនបាទជាចុងក្រោយនេះបងប្អូនមានពាក្យពេចន៍អ្វីចង់ផ្ដាំផ្ញើទៅកាន់ទស្សនិកជនដែរបាទខ្ញុំបាទជាចុងក្រោយនេះក៏សូមតាមផ្ញើទៅកាន់ទស្សនិកជនទាំងអស់ដែលលោកតាមដានទស្សនាកម្មវិធីរត្រីរំធត់ព្រោះថាអ្វីដែលខ្ញុំបកស្រាយទៅនេះគ្រាន់តែខ្ញុំចង់ឲ្យបងប្អូនត្រេះរិះគិតពិចារណាក្នុងធម៌មួយគឺដែលព្រះអង្គសម្ដែងពីសិលសមាធិបញ្ញាបងប្អូនកុំយកអ្វីដែលខ្ញុំនិយាយទៅក្នុងចំណុចថាជឿឬមិនជឿគ្រាន់តែបងប្អូនគិតថាបងប្អូនមានបញ្ញាក្នុងការស្វែងយល់អ្វីខុសឬអ្វីត្រូវហើយឬនៅបងប្អូនយល់ថាអ្វីដែលខ្ញុំនិយាយនឹងទៅខុសនោះឈ្មោះថាជាអ្នកនៅមានបញ្ញាកំណត់ដឹងថាអូអានឹងខុសឬក៏អានឹងត្រូវតែបងប្អូនគ្រាន់តែយល់ថាអូខ្ញុំនិយាយទៅគឺត្រូវគ្រប់តែរឿងឬខុសគ្រប់តែរឿងនោះក៏មិនឈ្មោះថាជាអ្នកប្រកបដោយបញ្ញានោះដែរគឺថាលុត្រាតែបងប្អូនស្គាល់ថាអ្វីទៅជាបញ្ញានោះទើបស្គាល់អំពីអ្វីដែលខ្ញុំនិយាយនឹងបកស្រាយទៅហើយក៏ខ្ញុំគ្រាន់តែលើកឡើងអំពីសក្តីនៃធម៌ទាំងអស់ហ្នឹងដើម្បីបងប្អូនមានសេចក្តីស្រឡាញ់ឬការចែករំលែកឲ្យគ្នាទៅវិញទៅមកព្រោះអ្វីដែលជាក្តីស្រឡាញ់និងការចែករំលែកវាសុទ្ធសឹងតែជាគុណធម៌ក្នុងការបំពេញបុណ្យបារមីឈ្មោះថាបារមីមេត្តាដើម្បីបានសេចក្តីសុខនិងសេចក្តីចម្រើនដល់ខ្លួនយើងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលបាទអរគុណបាទសូមអរគុណបងប្អូនសាជាថ្មីបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននៅយីលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំងឺផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាក៏អាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុខបានល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោសូមអរគុណសូមជម្រាបលារាត្រីសួស្តី